ៅឯកឧត្តមហាវ៉ារីចគឺនាំយកនៅរថយន្តស្តារិចមួយគ្រឿងជាអំណោយរបស់សម្តេចតេជោហ៊ុនសែននិងសម្តេចកតេព្រឹទ្ធបណ្ឌិតចគឺប្រកោជូនទៅដល់ពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃអង្គារទី5ខែមករាឆ្នាំ2021នេះឯកឧត្តមហាវ៉ារីទីប្រឹក្សានិងជាតំណាងដ៏ខ្ពស់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននាំយកអំណោយរជនម៉ាក់ស្តារិចមួយគ្រឿងជាអំណោយរបស់សម្តេចតេជោនិងសម្តេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនផ្ដល់តាមរយៈឯកឧត្តមផ្ទាល់ដើម្បីប្រគេនទៅដល់ពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាស្ថិតនៅជើងភ្នំអត្រាភ្នំឧដុង្គដើម្បីជាប្រយោជន៍ព្រះសង្ឃនិងពុទ្ធមណ្ឌលនេះប្រើប្រាស់ទៅតាមតម្រូវការចាំបាច់ជាក់ស្ដែងក្រដែលបច្ចុប្បន្នកំពុងតែខ្វះខាតមធ្យោបាយដឹកជញ្ជូនព្រះសង្ឃធ្វើសង្ឃកិច្ចចាក់គឺនឹងពិធីសាសនាផ្សេងៗតាមប្រពៃណីសាសនាបន្ថែមពីលើនេះចាក់គឺអំណោយរជនរបស់សម្តេចតេជោនិងសម្តេចកតេព្រឹទ្ធបណ្ឌិតខាងលើឯកឧត្តមហាវ៉ារីក៏បានផ្ដល់ថវិកាប្រគេនចំពោះព្រះសង្ឃ95អង្គដោយនៅក្នុង1អង្គថវិកា40000រៀលសិលវ័នសិលវតី250នាក់នៅក្នុងម្នាក់ម្នាក់ថវិកា20000រៀលឧបត្ថម្ភថវិកា2លានរៀលសម្រាប់រៀបចំចង្ហាន់ប្រគេនព្រះសង្ឃនិងសិលវ័នសិលវតីដែលចូលរួមឧបត្ថម្ភជូនមេឃុំស្រងែស្រុកព្រៃឈរខេត្តកំពង់ចាមចំនួន4000ដុល្លារសម្រាប់ជួយទៅដល់ប្រជាជនដែលមានការខ្វះខាតបន្ទាន់និងប្រគេនបច្ច័យចំនួន8575ដុល្លារដល់ព្រះគុណមុនីវ័នតេងសំអាតគណៈកិត្តិយសចាគឺព្រះសិរីធម្មធាព្រះអនុគុណស្រុកដងតុងនិងជាព្រះចៅអធិការវត្តល្អៀងចាគឺវត្តល្អាងចាគឺទឹកជប់ខេត្តកំពតនឹងបានឧបត្ថម្ភថវិកាជូនទៅដល់មេភូមិរលួសឃុំបឹងទូកស្រុកទឹកឈូ4000ដុល្លារទៀតសម្រាប់ជួយដោះស្រាយជូនទៅដល់ប្រជាពលរដ្ឋដែលមានការខ្វះខាតនៅក្នុងមូលដ្ឋានមេប្រសាសន៍សំណេះសំណាឯកឧត្តមហាវ៉ារីបានពំនាំនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្តេចតេជោហ៊ុនសែននិងសម្តេចកតេព្រឹទ្ធបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាដែលបានចាត់តាំងឯកឧត្តមយករថយន្តមួយគ្រឿងម៉ាកស្តារិចជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចទាំងទ្វេប្រគេនចំពោះព្រះសង្ឃសម្រាប់ទទួលប្រើប្រាស់នៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាក្រៅពីពិធីបែបសាសនាជាមួយនឹងប្រជាពុទ្ធបរិស័ទព្រះសង្ឃសិលវ័នសិលវតីក្នុងនាមជាពុទ្ធសាសនារូបធម្មដែលតែងតែគាំទ្រនិងទំនុកបម្រុងយ៉ាងខ្ជាប់ខ្ជួននៅក្នុងវិស័យព្រះពុទ្ធសាសនាឯកឧត្តមហាវ៉ារីក៏បានចូលរួមដង្ហែព្រះត្រៃបិដកយកទៅដំកល់ទុកនៅក្នុងបរិវេណពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាផងដែរដើម្បីទុកជាប្រយោជន៍ទៅដល់ការសិក្សារៀនសូត្រនៅក្នុងព្រះធម៌វិន័យរបស់ព្រះសង្ឃនិងពុទ្ធបរិស័ទផងដែរ